អើលោកគ្រូធ្លាប់រែកទឹកទេតាមពីតូចខ្ញុំធ្លាប់រែកដែរលោកបាទទឹករាប់រែកទៅទៅគ្រូរែកយ៉ាងម៉េចពេលបែងាយស្រួលដល់បែងាយស្រួលលោកងាយស្រួលដាក់ស្មាទាំងពីរដាក់ស្មាទាំងពីរហើយចឹងហ្មងហើយកាន់ដៃហើយហើយបាទហើយម្យ៉ាងទៀតអាចធ្វើម៉េចអាចដាក់ស្មាតែមួយយ៉ាងទៀតដាក់ស្មាមួយក៏បានដែរលោកដាក់ស្មាតែមួយណាដាក់ស្មាមួយធុងនៅសងខាងចឹងធុងសងខាងបាទចឹងយើងលេចំធនធានដល់បែស្រួលរែកហ្នឹងដាក់ចំកណ្ដាលដងរែកចំកណ្ដាលដងរែកណាបាទដាក់កណ្ដាលដងរែកស្រួលតែមិនស្រួលរែកមិនចឹងណាអញ្ចឹងឡើយយើងមើលនេះយើងមកមែននេះទុកដូចជាដងរែកមួយចាណាបាទដូចជាទុកដូចជាដងរែកដងរែកមួយតែនេះជាចំណិចកណ្ដាលណាអាហ្នឹងកណ្ដាលដងរែកនេះចំណិចកណ្ដាលដងរែកដែលថាដាក់ស្មារែកមិញបាទហ្នឹងហើយដាក់ហ្នឹងស្រួលរែកស្រួលរែកយ៉ាងបើសិនណាយើងមានកូនងុនលើកដាក់នៅខាងចុងចាចាត់ទុកដាក់ខាងចុងមួយមើលចាត់ទុកជាធុងទុកធុងទឹកធុងទឹកណាបាទដាក់កណ្ដាលចំណិចកណ្ដាលមួយណាកណ្ដាលដាក់ទៅបើមកខាងនេះអត់មានតែវាមិនវិលលោកហើយវិលដងរែងវិលតែម្ដងវាវិលបាទវាវិលជុំវិញជុំវិញអាក់វិញបាទបាទកន្លែងស្មាហ្នឹងណាបាទបាទអញ្ចឹងដងរែងយើងបើសិនណាគេមានប៉ោតមួយធុំប៉ោតមួយតូចក៏បាសដែរបាសណាបើសិនណាយើងដាក់ចំកណ្ដាលដាក់ស្មាចំកណ្ដាលបាសណាក៏បាសដែរបាទបាសបាសតែខាបាសហាធុំបាទបាសធុំបាទចាឥឡូវដើម្បីនឹងឲ្យវាហើយដងរែកនេះស្ថិតនៅក្នុងទីតាំងលំនឹងដដែលបាទណាយើងយកអានេះមួយនេះធុងទឹកមួយទៀតណាបាទធុងទឹកមួយទៀតមួយទៀតតែលោកដាក់វាត្រង់ឡៃណាដើម្បីឲ្យវាមានលំនឹងវិញណាធុងទឹកនេះគាត់អញ្ចឹងខ្ញុំអូម៉ានខ្ញុំដាក់នេះ30ធុងទឹកហ្នឹងអញ្ចឹងអាធុងនេះប្រហែលជាស្មើគ្នាព្រោះខ្ញុំឃើញកូនទាំងនោះ2គេនិយាយថាវាមានបាសតិចតួចណាបាទវាមានបាសតិចតួចយើងលាក់លាក់បាទយើងកលកលស្មាយើងលេចំត្រង់ចំណុចណាមួយណាហ្នឹងចំណុចណាមួយដើម្បីឲ្យឲ្យវាហ្នឹងបាទអញ្ចឹងដល់វាហ្នឹងមិនស្រួលទេហើយដែលយើងមិនចេះកលចំកលឡើងហ្នឹងគឺយើងលេតម្រូវស្មាយើងឲ្យចំចំណុចកដាលនៃក្នុងហ្នឹងអញ្ចឹងណាតែលេខ្ញុំវាស់មើលយើងវាស់ចំណាយនេះមើលឃើញមិនដែរខ្ញុំគិតថានេះវាសូនបាទមកដល់នេះ30ដល់នេះសូននេះ30ដែរស្មើគ្នាចម្ងាយវាស្មើគ្នាស្មើគ្នាតែចឹងវាស្រួលមែនទេបាទបាទបាទស្រួលចុះបើសិនណាជាយើងបកកើតម្ងន់ណាបកកើតម្ងន់ទៅខាងណាមួយឧទាហរណ៍ថាទៅខាងនេះដាក់ខាងនេះបាទបាទបាទខ្ញុំដាក់ទៅខាងនេះគឺប៉ោតទៅជាប៉ោតមួយធំប៉ោតមួយធំបាទណាប៉ោតមួយធំប៉ោតមួយតូចតើគ្រូដាក់ស្មើយ៉ាងម៉េចអូឃើញទេចឹងការលៃរកស្មើដាក់ហ្នឹងនៅលើគ្រូអ្នកអ្នកហែកមិនដឹងដល់បែរនិយាយស្រួលគឺយើងត្រូវលៃលៃទៅមិនលៃចំណុចចាប់នៃដងរែកលើស្មារបស់យើងហ្នឹងនេះឲ្យត្រូវគ្នាអញ្ចឹងចាំខ្ញុំនេះដាក់ខ្ញុំលៃខ្ញុំលៃតែលើលៃដាក់ចេះនេះដាក់ចេះនេះវាធ្ងន់មកខាងនេះហ្នឹងវាបាសណាអញ្ចឹងខ្ញុំទីនេះចូលម្ល៉េះនេះគ្រូម្ល៉េះនៅបាសណាណាហើយយើងស្មាណាស្មាយើងបើសិនណាជាយើងមានប៉ោតមួយធំប៉ោតមួយតូចយើងត្រូវដាក់ស្មាយើងចំចំចំណុចហ្នឹងដោយលៃអាប៉ោតធំពីប៉ោតធំទៅទៅកន្លែងលើស្មាយើងហ្នឹងឲ្យវាខ្លីមើលប្រវែងនេះខ្លីជាងមិញណាបាទបាទខ្លីជាងមុននោះដែលស្មាគ្នាយើងប្រវែងនេះទៅប្រវែងនេះស្មាគ្នាបាទបាទយ៉ាងហ្នឹងអញ្ចឹងអញ្ចឹងលៃហ្នឹងអញ្ចឹងណាកាលណាអញ្ចឹងទៅយើងបានលំនឹងមួយណាបាទបាទលំនឹងហ្នឹងគេអាច
តែកាគឺអាចកាណីបានទេក្នុងពេលដែលមានលំនឹងអញ្ចឹងណាយើងអាចកាណីថាយ៉ាងម៉េចបានជាវាមានលំនឹងហ្នឹងតែវាត្រូវគ្រប់មិនត្រូវលក្ខខណ្ឌនឹងមិនខ្លះឃើញទេនិយាយថាបើអានេះ4អានេះនិយាយថា2ហ្នឹងណាបាទបាទ1 2 2ជាង2ជាង2ជាងបាទអានោះថា2បើតែប្រវាយនេះមិនវាឡើងទៅដល់3ជាងឡើង3ជាង3ជាងឃើញទេអញ្ចឹងនិយាយតាក់ទងនឹងប្រវាយនេះហើយនឹងទំនួននេះបាទបាទឃើញទេនៅគេប្រវាយមួយប្រវាយបើសិនណាជាណានេះធ្ងន់ប្រវាយនេះកាន់តែខ្លីខ្លីអញ្ចឹងបើសិនណាជានោះស្រាលស្រាលប្រវាយនេះវាកាន់តែវែងវែងបាទអញ្ចឹងយើងគិតថាបើយើងគុណអាទំនួននេះជាមួយនឹងអាប្រវាយនេះទៅហើយនេះនេះហើយស្មើគ្នាស្មើគ្នាព្រោះវាស្មើគ្នាមានលំនឹងអញ្ចឹងណាបាទបាទវោះហ្នឹងប៉ារបស់ហ្នឹងវោះហ្នឹងហ22បាទ22ចឹង day on របស់យើងវាស្មើនឹងម៉ែអូ day on 22 22អូ22សង់ទីម៉ែត្រសង់ទីម៉ែត្រអញ្ចឹងវាស្មើនឹងប្រវែងវាទៅជាម៉ែត្រអូ0ក្បៀស22ម៉ែត្រ22ម៉ែត្របាទហើយយើងនេះធំវាបាទនេះក៏មកដកយូរហើយយើងវាស់អានេះសិនណាវាចាប់ដកទាំងពីរហ្មងអញ្ចឹងវាស់ហ្នឹងវាស់ហ្នឹងសិនសាមសិបប្រាំបួនបាទអញ្ចឹងដេដឺវាស្មើនឹង39សង់ទីម៉ែត្រអញ្ចឹងវាស្មើនឹង0.39ម៉ែត្រតាមបួនម៉ែត្រណាអញ្ចឹងយើងខ្លាំងណាខ្លាំងណាស់ណាគូយើងខ្លាំងអានេះបាទទី1អានេះទី1ណាបាទទី1255លោក250 gram បាទ250 gram 250 gram ចឹងដេកខាងលើខាងលើអងទៅអងខាងលើទៅអងទៅអងណាបាទមកនឹង250 gram វាបំបែកវាចេញជាគីឡូក្រាមគីឡូក្រាមវាស្មើនឹង0.25 25គីឡូក្រាមគីឡូក្រាមបាទអញ្ចឹងអានឹងបីហ្នឹងវាត្រូវអានឹងម៉ាស់វាណាទៅជាញូតននេះហ៎អានឹងម៉ាស់វាបាទគុណតែជាញូតនយើងគុណនឹង10គុណនឹង10នេះហ៎គូនឹង10វាស្មើនឹង2.5ញូតនញូតនបាទញូតនអាហ្នឹងបាទហ្នឹងទី1ហើយទី2140ញូតនអត់ទេពេ1អញ្ចឹងពេឌឺអត់ទេ2ស្មើនឹង140ក្រាមក្រាមស្មើនឹងអញ្ចឹងវាស្មើនឹង0វា4គីឡូក្រាមអញ្ចឹងគុណនឹង10ហ្នឹងគុណ10ស្មើនឹង1ក្បៀស4ញូតន4ញូតនឥឡូវគុណពេ1គុណនឹង D1 D1 ហ៎អញ្ចឹងយើងយក0ក្បៀស22គុណនឹងគុណនឹងពីក្បៀស5ពីក្បៀស5ហ៎បាទវាស្មើនឹង0.39គុណនឹង1ក្បៀស4ហ៎គូគិតឃើញគិតឃើញគូគិតឃើញគិតឃើញបាទចានេះប្រហែលជាស្មើនឹង
0ក្បៀសនិយាយមក0ក្បៀស55 Newton ម៉ែត្រមើល0ក្បៀស54មើលអានេះកាត់លេខកន្ទុយកន្ទុយចោលអើ0ក្បៀស50បាទ0ក្បៀស40ម៉ានចឹងណាមួយ0ក្បៀស55មើលបាទនេះ0ក្បៀស54អញ្ចឹងយើងឃើញតាមលទ្ធផលហ្នឹងអានេះស្អីគេញូតនម៉ែត្រអូញូតនម៉ែត្របាទបាទញូតនម៉ែត្រឃើញតែម៉ែត្រទៅទេណាគេឃើញតម្លៃដែលគេផលគុណរវាងពេមួយនិងដេមួយឃើញ0.55ញូតនម៉ែត្របាទចឹងពេដេ2គុណនឹងពេ2ឃើញ0.54ញូតនម៉ែត្រចឹងរូបគេថាតម្លៃហ្នឹងវាខុសគ្នាច្រើនទេខុសបន្តិចគាត់លៀងមួយតិចណាបងតែតាមមើលលេខនេះមិនមែនឃើញប៉ុណ្្នឹងទេណានៅមានឃើញនៅកន្ទុយទៀតនោះបាទនៅមានកន្ទុយទៀតបាទកន្ទុយច្រើនទៀតគឺថាយើងបង្កត់វាទៅយើងអាចឃើញវាប្រហែលគ្នាប្រហែលគ្នាបាទណាអញ្ចឹងយើងគិតថាតម្លៃហ្នឹងសឹងតែប្រហែលគ្នាណាតម្លៃដែលយើងគេអានានេះណាអញ្ចឹងដោយសារវាស្មើគ្នាបានធ្វើយើងហើយទឹកស្រួលហ្នឹងដែរជាតម្លៃដែលយើងបានមកពីពិសោធន៍បាទបាទតម្លៃដែលបានពីពិសោធន៍ហើយធម្មតានៅក្នុងពេលពិសោធន៍គឺតម្លៃវាមិនឃើញតែតែលៀងទេបាទជាក់លាក់ដូចជាតាមទិសដីទេបាទបាទបាទអញ្ចឹងដោយសារអាហ្នឹងហើយទើបធ្វើឲ្យយើងពេលដែលរែកទឹកទៅវាវាស្រួលវាស្រួលហ្នឹងណាស្រួលណាស់ទៅយើងលៃហើយហូចចំណិតកណ្ដាលទៀតចំណិតកណ្ដាលដើម្បីឲ្យវាមានដំណឹងណាបាទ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 សួស្តីលោកគ្រូបាទសួស្តីលោកគ្រូបាទសុខសប្បាយទេថ្ងៃនេះសុខសប្បាយធម្មតាបាទបាទហើយថ្ងៃនេះយើងមានពិសោធន៍ថ្មីមួយទៀតដែលស្ថិតនៅក្នុងផ្នែកទី6រង្វិលគឺតកតងតើវិធីមួយណាងាយស្រួលជាងគេក្នុងការរក្សាដងឈើឲ្យឈរឡើងលើបាទបាទយើងសង្កេតឃើញឲ្យសម្ភារៈនៅលើតុកនេះគឺមានដងចោមហើយមានរបាឈើមានញួរមុខ1ហើយនិងញួរមុខ2បាទបាទអញ្ចឹងខ្ញុំសាកឲ្យលោកគ្រូលេងលបាយនឹងតិចមើលយើងត្រោវាឲ្យមានលំនឹងបាទត្រោចំណុចនេះឲ្យមានលំនឹងហើយយកផ្លាក់តមកយកផ្លាស់បដូរមកចំណុចនេះបាទបាទអញ្ចឹងជាដំបូងធ្វើផ្នែកសិនណាហើយញួរក៏ដូចគ្នាដែរណាញួរដំបូងយើងត្រោចំណុចដងបាទត្រោចំណុចដងបន្ទាប់មកយើងត្រោផ្លែម្ដងបាទតើមួយណាដែលលោកគ្រូគិតថាមានលំនឹងបាទបាទបាទងាយស្រួលធ្វើមានលំនឹងណាបាទអញ្ចឹងខ្ញុំចាប់ផ្ដើមបាទបាទរបាននេះគឺយើងធ្វើតែម្ដងបានតែស្អាតតែដូចគ្នាវាស្មោះសាច់បាទបាទចំពោះញួរវិញម្ដងអូបាទ
អញ្ចឹងបន្ទាប់ពីលោកគ្រូបានធ្វើពិសោធន៍តើលោកគ្រូមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលយើងផ្នែកនេះធ្ងន់ជាងណាបាទព្រោះយើងមានដាក់កូនធ្ងន់ណាណាបាទបាទបាទហើយផ្នែកនេះគឺវាស្រាលជាងបាទអញ្ចឹងនៅពេលដែលលោកគ្រូស្រាក់ត្រវាហ្នឹងតើផ្នែកមួយណាដែលងាយស្រួលត្រជាងបាទនៅពេលដែលខ្ញុំត្រខាងនេះគឺវាងាយស្រួលជាងខាងនេះបាទខាងនេះគឺពេលដែលវាត្រទៅគឺវារត់ទៅដួលរត់ទៅដួលបាទរបាទបាទបាទហើយចំពោះញញួរវិញយ៉ាងម៉េចដែរបាទដូចគ្នាដែរនៅពេលដែលខ្ញុំត្រខាងផ្នែកនេះគឺឃើញថាវាមានលំនឹងវាស្រួលដាក់ឲ្យយើងមានលំនឹងបាទក៏ប៉ុន្តែនៅពេលយើងដាក់ផ្នែកនេះគឺពិបាកនឹងធ្វើមានលំនឹងបាទបាទអញ្ចឹងការបណ្ដាមកពីមូលហេតុអ្វីបានជាយើងត្រផ្នែកបាទផ្នែកដែលស្រាលនេះបាទងាយស្រួលជាងងាយស្រួលជាងផ្នែកដែលយើងត្រផ្នែកដែលធ្ងន់បាទខ្ញុំកំពុងតែចង់សួរលោកគ្រូដែរតើមូលហេតុអ្វីបានជាយើងបែរជាយកខាងធំនេះទៅជាពិបាកវិញហើយខាងនេះទៅជាពិបាកតាមពិតទៅតាមខ្ញុំគិតមកគឺគិតថានៅពេលយើងត្រខាងនេះប្រហែលជាអាចស្រួលជាងបាទហើយនៅត្រខាងនេះគឺស្រួលជាងតែផ្ទុយទៅវិញបាទបាទមូលហេតុដែរគឺស្រួលបាទអញ្ចឹងខ្ញុំលើកយកញញួរមកនិយាយណាបាទមកបកស្រាយបង្ហាញបាទនេះគឺជារូបភាពញញួររបស់យើងណាខ្ញុំគូរូបភាពតាក់ទងញញួរនេះក្នុងការធ្វើវិសោធន៍ដំបូងបាទខ្ញុំឲ្យលោកគ្រូត្រត្រង់ចំណុចនេះបាទត្រហ្នឹងគឺជាចំណុចប៉ះណាចំណុចប៉ះនឹងម្រាមដៃយើងណាបាទបាទបាទហើយបន្ទាប់មកគឺឲ្យត្រដងម្ដងណាបាទបាទបាទត្រង់ចំណុចប៉ះគឺដងញញួរនេះអញ្ចឹងលោកគ្រូបាននិយាយថាកាលណាយើងធ្វើរបៀបនេះគឺយើងងាយរក្សាលំនឹងជាងបាទអញ្ចឹងនេះគឺវាពាក់ព័ន្ធទៅនឹងតកតងនឹងបាទរង្វល់បាទរង្វល់នេះចលនារង្វល់នេះបាទជាមួយនឹងមោម៉ងនិចលភាពអូបាទបាទយើងដឹងហើយថាមោម៉ងនិចលភាពកាលណាចងាយកាលណាឆ្ងាយហើយម៉ាស់ខាងលើកាលណាធំអញ្ចឹងមោម៉ងចលភាពវាយ៉ាងម៉េចវាធំបាទធំដែរណាវាធំដែរអញ្ចឹងជាការល្អគឺយើងត្រូវរក្សាផ្នែកដែលធ្ងន់ឲ្យនៅលើបាទណាបាទផ្នែកដែលធ្ងន់នៅលើហើយផ្នែកដែលធ្ងន់នេះគឺមានចំណុចចាប់យ៉ាងណាគឺឲ្យវាចំណុចចាប់នៃទីប្រជុំធ្ងន់វាយ៉ាងណាឲ្យឆ្ងាយពីចំណុចទម្របានថាវែងធៀបទៅនឹងចំណុចប៉ះណាវែងធៀបនឹងចំណុចប៉ះនឹងម្រាមដៃរបស់យើងបាទអញ្ចឹងកាន់តែវែងកាន់តែល្អបាទកាន់តែវែងកាន់តែល្អបាទបាទហើយអញ្ចឹងមានន័យថានៅពេលយើងធ្វើរបៀបហ្នឹងគឺយើងបានមោមងនិចលភាពវាធំអញ្ចឹងកាលណាមោមងនិចលភាពវាធំគឺធ្វើឲ្យវាត្រូវការពេលវែងដើម្បីប្រែប្រួលចលនារបស់វាចលនារង្វល់របស់វាអញ្ចឹងយើងអាចរក្សាលំនឹងបានល្អណាបាទតើនៅពេលដែលលោកគ្រូត្រដងចោបនេះដែលមានចម្ងាយឆ្ងាយណាបាទចាប់ពីចំណុចទីប្រជុំធ្ងន់មកចំណុចត្រោនេះឆ្ងាយហើយនឹងត្រោញញួរចាប់ពីទីប្រជុំធ្ងន់ចំណុចចាប់នេះទីប្រជុំធ្ងន់វាមកចំណុចត្រោនេះនៃដៃរបស់យើងហ្នឹងបាទតើមួយណាងាយស្រួលត្រោជាងហើយនឹងមានភាពងាយស្រួលក្នុងការរក្សាលំនឹងជាងបាទបាញ់នេះខ្ញុំឃើញថាដងចប់គឺងាយរក្សាលំនឹងជាងបាទបាទអញ្ចឹងមោម៉ងនិចលភាពវាមានតម្លៃធំនៅពេលដែលចំណុចចាប់នៃទីប្រជុំធ្ងន់គឺវាឆ្ងាយធៀបទៅនឹងចំណុចទម្របាទណាអញ្ចឹងយើងងាយរក្សាលំនឹងវាណាងាយរក្សាលំនឹងវាបាទហើយ
ខ្ញុំមានសំណួរដែរតាក់ទងទៅនឹងខ្មៅដៃណាចឹងខ្មៅដៃទី1បែរថាយើងបង្វល់វាដោយឲ្យអរង្វល់កាត់តាមស្នូលនៃខ្មៅដៃហ្នឹងណាបាទបាទអរង្វល់វាដេកកាត់ស្នូលខ្មៅដៃហើយខ្មៅដៃទី2យើងបង្វល់វាបាទយើងបង្វល់វាបាទដោយកាត់តាមផ្នែកកណ្ដាលនេះជំរុញជំរុញផ្នែកកណ្ដាលហើយនឹងខ្មៅដៃទី3គឺយើងបង្វល់វាឲ្យកាត់តាមចំណុចចម្រុះនេះតាមទីឈរនេះណាកាត់បាទអញ្ចឹងវាវិលក្នុងទម្រង់ប្លង់ដេកណាបាទប្លង់ដេកបាទប្លង់ដេកណាបាទតើវិធីមួយណាដែលងាយស្រួលបង្វល់ជាងបាទយើងពិសោធន៍បន្តទៀតនៅក្នុងផ្នែករង្វល់ដដែលគឺពិសោធន៍មួយឈ្មោះថាបន្តលឿននិងម៉ែតឈើយឺតបាទហើយសម្ភារៈដែលយើងយកមកប្រើក្នុងទីនេះគឺមានបន្ទាត់ជ័រហើយនឹងបន្ទះឈើនេះយើងថាម៉ែតឈើបាទហើយអានេះយើងគ្រាន់ជាកំណល់ទេអានេះយើងញាប់ត្រូវឲ្យវាស្មើគ្នាបាទគោលបំណងរបស់ពិសោធន៍របស់យើងចង់បង្ហាញថាតើនៅពេលដែលទម្លាក់អញ្ចឹងបាទលើកនៅកំពស់ប៉ុនគ្នាបាទមិនសួរថាតើបន្ទាត់ធ្លាក់មកមុនឬក៏ម៉ែតឈើនេះធ្លាក់មកមុនគិតនិចមើលសិនមើលថាតើបន្ទាត់ធ្លាក់មកមុនឬម៉ែតមកមុនបើមកថាយើងដាក់វាមកឲ្យវាស្មើគ្នាទេទៅធ្លាក់ឲ្យស្មើគ្នាបលែងឲ្យស្មើគ្នាតើបន្ទាត់ធ្លាក់មកមុនឬក៏ម៉ែតធ្លាក់មកមុនដល់ដីមុនដល់ទៀបដល់តុកយើងនឹងមុនបាទសម្រាប់ខ្ញុំខ្ញុំគិតថានៅពេលយើងទម្លាក់ស្មើគ្នាយើងដាក់នៅកម្ពស់ស្មើគ្នាប្រកបជាម៉ែតឈើនេះធ្លាក់មកដល់មុនទេអញ្ចឹងបាទដោយសារតែម៉ែតឈើនេះគឺវាមានទម្ងន់ធ្ងន់ជាងបាទមែនពិតទៅម៉ែតឈើនេះវាមានទម្ងន់ធ្ងន់ជាងណាបាទបាទនឹងក្រុមចិត្តគិតថាម៉ែឈឺធ្លាក់មកមុនណាបាទម៉ែឈឺធ្លាក់សម្រាប់ចំណល់អញ្ចឹងដល់គ្រូធ្វើពិសោធន៍សាកមើលបាទបាទគ្រូកាន់នេះបាទហើយរបារឈឺនេះយើងដាក់មកឲ្យគៀមកបាទគៀមកបាទអញ្ចឹងទៅបាទយើងឃើញថាខ្ពស់នេះមកបាទយើងឃើញថានៅពេលដែលយើងដកឈឺកណល់ហ្នឹងឲ្យលះបាទន័យថាវាធ្លាក់ទៅព្រមគ្នាតែម្ដងណាអូសាកមើល1អត់តន់មើលមកទៀតសុំមើលមកទៀតបាទណាបាទដាក់មកដាក់ខ្ពស់ឲ្យខ្ពស់ទីមកឡើងខ្ពស់ទីមកចោតបែបនេះឲ្យត្រង់ទៅបាទអោះចាំរំរាប់1 2 3មិនដែរបាទឃើញច្បាស់ហើយគឺបន្ទាត់នេះគឺធ្លាក់ដល់មុនរីឯម៉ែតឈើនេះគឺធ្លាក់ដល់ក្រោយធ្លាក់ដល់ក្រោយណាខុសពីដែលគូគិតថាម៉ែឈើនេះធ្លាក់មកមុនប្រហែលមិញណាបាទបាទអឺខ្ញុំចង់សួរលោកគ្រូថាមូលហេតុអីបានជាបន្ទាត់ជាន់នេះគឺធ្លាក់មកដល់មុនរីឯម៉ែឈើនេះធ្លាក់មកដល់ក្រោយបាទអញ្ចឹងយើងឃើញហើយថានៅបន្ទាត់ជាន់នេះយើងមានទីប្រជុំទម្ងន់វាមួយបាទបើយើងគិតទៅបើយើងប្រឈរទាំងអស់គ្នាទៅប្រទេសឈើនេះក៏មានទីប្រជុំទម្ងន់ដែរអញ្ចឹងយើងឃើញថាទីប្រជុំទម្ងន់របស់បន្ទាត់ជាន់នៅទៀបជាងទីប្រជុំទម្ងន់របស់អន្តះឈើនេះបាទបាទបាទអញ្ចឹងគិតទៅតាមការងាររបស់យើងគឺមុំមកនៃចលភាពនោះយើងឃើញថាទីប្រជុំទម្ងន់ណានៃខ្ពស់ជាងបាទមុំមកនៃចលភាពរបស់វាធំធំជាងបាទហើយអានេះទីប្រជុំទម្ងន់ទៀបជាងមុំមកនៃចលភាពរបស់វាគឺតូចតូចជាងបាទមុំមកនៃចលភាពតូចជាងវាត្រូវការរយៈពេលខ្លៃដើម្បីបំប្រែបំរួលរង្វិលរបស់វាលំនឹងរង្វិលរបស់វាលំនឹងរង្វិលរបស់វាបាទចំណែកឯ
ដែលនៅខ្ពស់នេះមានមុំមងនៃចលភាពធំណាវាត្រូវការរយៈពេលយូរដើម្បីបំរែបំរួលល្បឿនរបស់វាដូច្នេះហើយវាត្រូវការពេលយូរដើម្បីណាធ្វើបំរែបំរួលល្បឿនវានឹងបានមិនធ្លាក់ចុះមកអញ្ចឹងបានជាបន្ទាត់ជាន់នេះឯងបាទបាទលាក់មកមុនអូខ្ញុំនឹកឃើញនៅពេលដែលគេលេងសៀងបាទគឺគេយកឈើដ៏វែងមួយត្របាទត្រក្មេងក្មេងឲ្យអង្គុយនៅខាងលើនោះអញ្ចឹងគេត្រូវការឈើវែងដោយសារតែគឺត្រូវការរយៈពេលបំរែបំរួលល្បឿនរវល់របស់វានៅពេលឲ្យដាក់កាន់ដវែងហ្នឹងទៅណាអាល្បឿនបំរែបំរួលវាយឺតអញ្ចឹងយើងអាចឲ្យថាវាគ្រាន់ឃ្លីងខ្លួនតិចមកយើងអាចទប់បានបានអាចទប់បានបានស្រួលងាយស្រួលជាងដែលខ្លីណាបាទបាទបាទក្នុងនេះដែរខ្ញុំអាចសាកសួរលោកគ្រូរឿងមួយថាឡានដែលទៀបនិងឡានដឹកអីវ៉ាន់ខ្ពស់បាទបាទយ៉ាងម៉េចដែរបើធៀបមកមុំមងនៃចលភាពមើលបាទចំពោះឡានដែលទៀបហើយនិងឡានដែលខ្ពស់គឺវាខុសពីមុំមងនៃចលភាពដោយសារតែឡានដែលខ្ពស់គឺវាមានទិព្វជនក្នុងមុនខ្ពស់ហើយឡានដែលទៀបគឺវាមានទិព្វជនក្នុងមុនទៀបអញ្ចឹងប្រសិនណាបើឡានដែលខ្ពស់ហ្នឹងគឺវាងាយនឹងភ្លុកឬក៏ងាយនឹងក្លាប់រីឯឡានដែលទៀបគឺទិព្វជនក្នុងមុនផុសវាទៀបគឺវាមិនងាយនឹងភ្លុកឬក៏ក្លាប់ទេអញ្ចឹងវាផ្ទុយអំពីការងាររបស់យើងនេះដែលខ្ពស់ក្រដួលបាទក្រប៉ុន្តែបើឡានវិញមិនមែនទេណាបាទតែតែណាខ្ពស់ជាងកែខ្ពស់ណាស់រហ័សភ្លុខ្លាំងណាស់រហ័សភ្លុខ្លាំងណាស់ណាបាទអញ្ចឹងក្នុងជីវភាពជាក់ស្ដែងតើដើម្បីសុខភាពរបស់លោកអ្នកតើលោកគ្រូអ្នកគ្រូគិតថាមានសុខភាពឬទេបើយើងជិះឡានលើដំបូលណាហើយពិសោធន៍បន្តទៀតនេះគឺនៅក្នុងផ្នែករង្វិលដដែលយើងនិយាយអំពីលបែងលំនឹងដើម្បីលំនឹងនេះគឺយើងមានសម្ភារៈដបដាក់ទឹកខ្លះដើម្បីឲ្យវាមានលំនឹងល្អហើយយើងមានពេញប៉ុងមួយគ្រាប់ណាយើងមានជាដុំថ្មតូចៗនិងបន្ទះក្តារនេះមួយបាទលបែងលំនឹងនេះយើងនឹងរាយណារាយគ្រប់ដុំថ្មហ្នឹងនៅក្នុងក្តារហ្នឹងហើយបាទយើងនិយាយទាំងអស់មកជួយមើលបាទយើងមិនទាំងអស់បាទដែលទាំងអស់ហើយខ្ញុំយកមកដាក់ពេញប៉ុងហ្នឹងក៏ដាក់លើហ្នឹងហើយយកទៅដាក់ក្តារលើហ្នឹងឲ្យវាមានលំនឹងឃើញណាបាទឲ្យវាមានលំនឹងហើយលោកគ្រូអ្នកគ្រូទាំងពីរអ្នកហ្នឹងធ្វើការដកចេញណាដកចេញអ្នកណាធ្វើធ្លាក់អ្នកនោះចាញ់តែធ្វើឲ្យក្តារធ្លាក់ចេញពីលើហ្នឹងអ្នកនោះចាញ់ចំណែកឯអ្នកដែលដកចេញឲ្យមិនធ្លាក់នឹងបានជ័យជំនះបាទឥឡូវយើងមើលណាខ្ញុំពរាយយកច្រើនសិនមកបាទដើម្បីឲ្យវាធៀបចេញពីគ្នាអញ្ចឹងទៅបាទណាហើយខ្ញុំលើកយកមកដាក់នៅលើពេញប៉ុងនេះបាទណាឃើញនេះបាទមានលំនឹងហើយណាបាទបាទបាទអញ្ចឹងខ្ញុំទាំងពីរនេះចាប់ផ្ដើមដកដុំថ្មនៅលើក្តារហ្នឹងហើយមុននឹងចូលដល់នេះខ្ញុំសូមណែនាំសិនថាដុំថ្មនីមួយនីមួយដែលយើងដាក់ហ្នឹងរាយលើពេញហ្នឹងសុទ្ធតែបានបង្កើតមុំម៉ងនៃទម្ងន់របស់វាចា៎បាទបង្កើតមុំម៉ងនៃទម្ងន់របស់វាហើយទីដុំថ្មនឹងមកចំចំណុចពេញប៉ុងយើងខាងក្រោមចំណុចដែលតម្រូវហ្នឹងចំណុចដែលត្រូវហ្នឹងបាទគឺជាដៃខ្នោះណាដៃខ្នោះដែលពីវាយនឹងមកហើយដែលវាមានលំនឹងបាននៅលើហ្នឹងនឹងបានស្អីថាផលបោកមុំម៉ងនៃគ្រប់ដុំថ្មហ្នឹងមកចំម្ដងចំណុចតម្រូវនឹងឯងគឺ
ស្មើសូន្យបានវាមានលំនឹងក្នុងនឹងដែរអ្នកគ្រូកាលពីលើកមុនមានទឹកចាំទេថាតើមុំម៉ងស្មើអីដែរទៅរូបមុនហើយលោកបាទរូបមុនចាំមុំម៉ងស្មើផលគុណរវាងកម្លាំងនិងប្រវែងដៃធ្នូបាទស្មើនឹងកម្លាំងកម្លាំងគឺជាកម្លាំងដែលជាទម្ងន់របស់ដុំថ្មហ្នឹងជាមួយនឹងប្រវែងដៃធ្នូបាទបាទត្រឹមត្រូវហើយឥឡូវអញ្ចឹងសូមឲ្យអ្នកទាំងពីរដកណាដកចេញពីក្នុងហ្នឹងណាឧទាហរណ៍ដកមួយណាក៏បានដែរធ្វើម៉េចកុំឲ្យវាធ្លាក់អ្នកណាដែលដកឲ្យធ្លាក់អាដែលបន្ទះក្តារហ្នឹងពីលើមាត់ដបហ្នឹងចាន់ណាបាទឲ្យដកដាក់ចូលនេះវិញបាទសំខាន់មើលអរអ្នកគ្រូមុនណាគ្រូមុនចុះញុំដកមុនណាបាទក្នុងដងមិនឃើញទំបាទគូទីគូទីបាទដល់បានច្រើនបាទទៀតនោះបាទអានោះខ្ពស់ហើយណាកាន់នឹងលោកបាចោតខ្លាំងហើយណាម៉ាណាអូតែទៀតមើលមើលគិតថាមួយណាដែលដកបានទូឡាសាក់មើលលើកមកធ្នមធ្នមដាក់ទៅវិញបើសិនណាជាប្រុកមិនស្រួលទេអោមិនស្រួលទេអើទៀតមកយ៉ាងមកតែមើលទៅពិបាកក្នុងការដកដោយសារតែវានៅស្មើគ្នាពេកហើយដូនថ្មអត់ស្មើគ្នាបើសិនណាជាដកមួយមិនបានដកម្ដងពីរក៏បានដែរដកម្ដងពីរក៏បានដែរបាទចាប់ពីរដៃពីរបាទប្រមគ្នាមកបាទបាទឃើញទេវាមានលំនឹងទៅដល់ឲ្យយើងដក2ណាអញ្ចឹងបានន័យថា2ហ្នឹងវាដូចថាវាស្មើគ្នាណាដកមកបានណានេះគាត់អាចដក2បានដែរណាបាទសម្រាប់ចិត្តបាទទៀតដកវាខ្ញុំពិបាកវិញម្ដងដកមើលអីយ៉ាអីយ៉ាអីយ៉ាសម្រាប់
ដក1អាចេះជំនះបានទៅលើខាងលោកគ្រូគ្រូបានធ្វើធ្លាក់ហើយបាទអញ្ចឹងនៅពេលដែលយើងដកទាំងពីរមកបានន័យថាមោម៉ងរបស់វាពីរហ្នឹងស្មើផលបូកពីរហ្នឹងស្មើ0ណាបាទអញ្ចឹងបាទអញ្ចឹងយើងដកមួយវាគ្រាន់តែដកគណៈដកមួយវានៅពីអៀងណាដកមួយយើងពីអៀងដកមួយទៀតមកវានៅដំណឹងវិញណាបាទអញ្ចឹងបានន័យថាផលបូកណាផលបូកអឺគ្រប់មុំម៉ងដែលបង្កើតឡើងដោយដុំថ្មនីមួយនីមួយនៅលើបន្ទះក្តារហ្នឹងឯងគឺស្មើ0ណាបាទស្មើ0ឲ្យធៀបទៅនឹងអីចំណុចទម្រៅនេះដូច្នេះហើយបានវាមានលំនឹងអញ្ចឹងនៅពេលដែលយើងដកម្ដងមួយឬម្ដងពីរវានៅដដែលលំនឹងវានៅមានបានន័យថាណាបើវាមុំម៉ងរបស់វាបាទបើមុំម៉ងរបស់វាគឺផលបូកមុំម៉ងស្មើ0គឺវាមានលំនឹងមានលំនឹងបាទដូច្នេះដែលគ្រូដកបាន2ចេញមកវានៅនឹងដដែលបានន័យថាពីរដុំហ្នឹងមានមុំម៉ងស្មើគ្នាបាទបាទណាហើយយើងដកចេញមកបាទណាបាទអើឡើយថ្ងៃនេះខ្ញុំធ្វើពិសោធន៍មួយបន្តទៀតដែលតកតទៅនឹងចលនារង្វិលចាគ្រូចង់បង្ហាញពីអ្វីទៅខ្ញុំចង់បង្ហាញពីកង់នៅលើផ្លែរថភ្លើងនិយាយដៃជិះរថភ្លើងនេះដែរតើដែរឃើញកង់វាមិនអីអត់ទេអត់ទេចាអញ្ចឹងកង់វាប្រហាក់ប្រហែលទាំងយើងធ្លាប់បានឃើញដែរតែយើងអត់ចាប់អារម្មណ៍ចាអញ្ចឹងនឹងដើម្បីតកតទៅនឹងផ្លែរថភ្លើងនេះខ្ញុំមានរបារឈើ2សម្រាប់ធ្វើជាផ្លែរថភ្លើងចាហើយនឹងមានកែវប្លាស្ទិកណាកែវប្លាស្ទិកហ្នឹងវារៀងវាស្តៀងកង់រថភ្លើងដែរតែយើងយកមកបិទជាប់គ្នាចាយើងយកមកបិទយ៉ាងម៉េចណាមួយយ៉ាងម៉េចយើងបិទយើងបិទទៅមកគ្នាបិទយ៉ាងចឹងយើងគិតរីដូចជាកង់រថភ្លើងបិទទៅយើងបានទៅជាងចេះចាណាបានទៅជាងចេះហើយនេះគឺជាបំពង់មួយសម្រាប់ឲ្យវាយើងសម្រាប់គាត់ថាឲ្យរមៀលនៅលើប្លង់ហ្នឹងតែវារមៀលយ៉ាងដូចមិនដាច់ណាចាតើវាដូចគ្នាទៅនឹងកង់រថភ្លើងដែររមៀលដែរឬអត់ចាចំណែកនេះគឺសម្រាប់យកមកធ្វើកំណល់ណាធ្វើកំណល់ដើម្បីឲ្យកង់ហ្នឹងវារមៀលវារមៀលដោយខ្លួនឯងចាហើយបន្ទះលោហៈនេះមានសម្រាប់ធ្វើជាផ្លែរថភ្លើងចាណាអញ្ចឹងបើសិនណាជាអត់មានបន្ទះលោហៈនេះយើងប្រើឈើនេះជំនួសប្រើឈើជំនួសបានណាតែនៅក្នុងកន្លែងនេះខ្ញុំប្រើជាបន្ទះលោហៈនេះចុះណាចឹងមុនដំបូងខ្ញុំមានយកនេះណាខ្ញុំថាដូចជាកង់រត់ព្រឹមបើសិនណាជាអ្នកគូពមៀលទៅមុខណាតែខ្ញុំគិតថាពមៀលលើតុកហ្នឹងចឹងថាតើវាពមៀលទៅយ៉ាងដូចមិនអាចមានរមៀលដូចបើលោកគ្រូពមៀលចឹងខ្ញុំគិតថាវាមកត្រង់មកមុខចឹងណាមកត្រង់ទៅមុខហ៎ចាមិនបានយកអាចគិតថាតែមានតែវាទៅមកហ្នឹងចាពួកអីលោកគ្រូបញ្ចេញកម្លាំងមកយើងប៉ះផ្ទៃកៅហ្នឹងដូចគ្នាខ្ញុំយល់ចឹងបាទចឹងហ៎ចាចឹងនេះគ្រូពមៀតិចមើលអាមិនបានកៅហ្នឹងធ្វើចលនាជារង្វង់ទៅមុខទៅណាវាទៅជាធ្វើចលនាជារង្វង់វាធ្វើជាចលនារង្វង់ទេខ្ញុំចាំមើលហេតុផលវាហេតុអីបានវាធ្វើចលនារង្វង់ចឹងចាំបើយើងពមៀនេះវិញបំពង់ក្តាស់នេះបំពង់នេះវិញណាណាចាវាធ្វើចលនាមកហ្នឹងទៅមុខហ្នឹងត្រង់ណាចឹងនេះបានវាខុសគ្នាចឹងគ្រូគិតមើលនេះ
បើយើងនិយាយពីកម្មរបស់វាកម្មខាងនេះហើយនិងកម្មខាងនេះវាស្មើគ្នានឹងបំពង់នឹងទាំងមូលតែម្ដងចាវាមានកម្មវាស្មើគ្នាចំណាយនេះអូផ្នែកខាងនេះធំណាហើយផ្នែកខាងនេះតូចអញ្ចឹងគ្រូតូចណាអញ្ចឹងពេលខ្ញុំបញ្ចេញកម្លាំងតែមួយទៅជាឲ្យកៅនឹងធ្វើចលនាជារង្វង់វិញអញ្ចឹងហេតុអីដែលថានេះវាធំជាងចាអានេះវាតូចជាងអញ្ចឹងកណាយើងវល់ទៅអានេះវាត្រូវលឿនជាងណាចាឃើញណាវាត្រូវលឿនជាងវាត្រូវមានល្បឿនប្រវែងរបស់វាណាវាធំជាងអាល្បឿនប្រវែងរបស់នេះចាបើទោះជាវាវល់បានមកជុំដូចគ្នាក៏ដោយក៏អានេះបានធំជាងដែរខាងធំនោះជាងធំជាងដែរនេះយើងប្រវល់ទៅយើងឃើញថាវាលឿនជាងណាហើយបានគូសកន្លងជារង្វង់ចាបាទគេឥឡូវយើងនិយាយពីកង់ដែលនៅលើផ្លូវបើសិនដាក់លើផ្លូវរត់ភ្លើងវិញណាចាដាក់លើផ្លូវរត់ភ្លើងវិញចឹងខ្ញុំប្រានេះណាពីផ្លូវរត់ភ្លើងហើយខ្ញុំដាក់អំពងនេះនៅលើផ្លង់ទេនេះណានៅលើផ្លូវរត់ភ្លើងហ្នឹងចាហើយខ្ញុំដាក់ទៅឲ្យវាត្រង់ចឹងតើអ្នកគ្រូគិតថាវារមៀលយ៉ាងម៉េចមកដាក់មកត្រង់វិញដាក់អញ្ចឹងវាមកត្រង់ហើយដូចខ្ញុំគិតថាដូចនៅលើតុមិញណាដូចលើតុអញ្ចឹងណាចាគឺនៅលើផ្លូវរហូតទេចានៅលើផ្លូវរហូតនៅលើផ្លូវមែននៅលើផ្លូវមែនណាចាគេបើសិនណាខ្ញុំដាក់ប្រឆាត់ចាអូលោកគ្រូចាប់ផ្ដើមដោយដាក់អើកំពុងហ្នឹងរៀងប្រឆាត់ដែរខ្ញុំគិតថាធ្លាក់ផ្លូវហើយធ្លាក់ផ្លូវចាមិនបានអញ្ចឹងចូលបើចេញពីនោះមកដូចថារៀងប្រឆាត់អត់ស្មាត់ចាខ្ញុំយល់ថាអញ្ចឹងណាយ៉ាងមើលតាមមើលណាចាយើងដាក់ឲ្យវារមៀលខ្លួនឯងចាធ្លាក់ផ្លូវប្រកែទូទាយមែនណាចាចាឥឡូវខ្ញុំយកកៅដែលបិទមកកៅផ្លាស្ទិកនេះដែលបិទយើងធ្វើទីកង់រថភ្លើងណាចាណាយើងដាក់នៅលើផ្លូវដាក់លើផ្លូវហើយយើងលែងដូចគ្នាដាក់មកដោយស្មើពីបាទដាក់ចឹងចាខ្ញុំគិតថាបើដាក់ស្មើអញ្ចឹងវាមកត្រង់ដូចកំពុងដែលលោកគ្រូបានដាក់ដំបងអញ្ចឹងណាវាអត់ធ្លាក់ផ្លូវទេវាមកត្រង់ចាអញ្ចឹងខ្ញុំលែងណាចាតាមមើលមើលតើការដឹកគិតរបស់យើងនឹងត្រឹមត្រូវឬអត់ចាចាប់អត់ធ្លាក់ផ្លូវអត់ធ្លាក់ផ្លូវណាគឺត្រង់មែនចាចាឥឡូវបើសិនណាជាខ្ញុំដាក់ប្រឆិតដោយជាកំពុងមិញលើកក្រោយមិញមកប្រឆិតចឹងត្រូវតែធ្លាក់ផ្លូវហើយធ្លាក់ផ្លូវដោយកំពុងយ៉ាងណាចាអឺហេតុអីបានទៅមកអត់ធ្លាក់ផ្លូវយ៉ាងនោះគ្រូអាទៅមកអត់ធ្លាក់ផ្លូវចាដូចថាកៅនឹងរៀងធ្វើចលនាចុះឡើងធៀបចុះធៀបឡើងតែអត់ធ្លាក់ផ្លូវធ្លាក់ផ្លូវទេអញ្ចឹងចាណាបើធ្លាក់ផ្លូវគេធ្វើកង់ទេភ្លើងអត់ការទេទេភ្លើងបើធ្លាក់ផ្លូវងងអឺមិនយ៉ាងចាចឹងហេតុអីបានជាអត់ធ្លាក់ផ្លូវនិយាយមើលថាបើកាលណាមានរមៀលមកចេះចាណារមៀលមកចេះមានមកចេះយើងមើលទៅឃើញខាងណាដែលមានកັບចិត្តវាធំជាងផ្នែកនេះហើយធំព្រោះផ្នែកដែលប៉ាផ្លូវនេះធំហើយផ្នែកនេះមានកັບចិត្តតូចជាងណាវាវិលអញ្ចឹងដោយសារតែកັບចិត្តរបស់វានេះខុសធំតូចជាងគ្នាណាចាជាងកាលណាមកចាស់អានេះរឿងធំអញ្ចឹងអានេះដែលប៉ាទៅនឹងកែម្ខាងនៃកង់ផ្លូវនោះចាវាតូចជាងអូ
អញ្ចឹងធ្វើឲ្យវាទៅមកទៅមកអញ្ចឹងអាខាងនេះធំជាងវាត្រូវមានលបឿនប្រវែងមកវាធំជាងអញ្ចឹងវាត្រូវលឿនជាងចាត្រូវលឿនជាងអញ្ចឹងវាអាចអត់អាចធ្វើឲ្យវាធ្លាក់អត់អាចធ្វើឲ្យវាធ្លាក់ផ្លូវបានចាវាទៅមកឡើងនេះពីខាងនេះវាតូចវាយឺតណាវាយឺតជាងខាងធំនេះវាលឿនវាត្រូវតែបាត់បានចុះឡើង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 នៅលើផ្លូវនេះគឺអត់ឲ្យវាធ្លាក់បានអ្នកដោយសារតែកម្មចាដោយសារតែកម្មនៃកង់វាហៀនហ្នឹងវាមិនស្មើគ្នាយ៉ាងនេះអត់ស្មើគ្នាអូចឹងកង់រត់ភ្លើងគេធ្វើវាមិនចឹងដែរគឺវាយ៉ាងហ្នឹងណាចាចុះតែគូគិតមើលបើសិនណាយើងតទៅគូវាជាប់នេះទៅវិញហើយយើងដាក់ឲ្យវារមៀលអញ្ចឹងតើកង់ហ្នឹងរមៀលយ៉ាងដូចម្ដេចនៅលើផ្លូវរត់ភ្លើងបាទរីរាយជួបគ្នាម្ដងទៀតណាបាទជួបគ្នាម្ដងទៀតពីស្បាននេះមានឆ្ងល់ណាយើងមានអវ័យនៅលើតុកនេះបាទខ្ញុំឃើញមានដុំឈើចំនួន4ដុំហើយជាមួយនឹងបន្ទាត់ឈើមួយហើយព្រមជាមួយនោះក៏មានបន្ទះលោហៈ2ដែរបាទតែមិនដឹងថាលោកគ្រូយកមកធ្វើអីទៀតទេបាទអញ្ចឹងយើងយកមកនេះគឺដើម្បីពិសោធន៍តកតងនឹងផ្នែកទី6យើងរំវល់ដែរណាបាទប៉ុន្តែគឺតកតងស៊ីឡាំងនៅលើប្លង់ទេណាបាទបាទអញ្ចឹងឃើញហើយបាទមើលស៊ីឡាំងទាំងពីរហ្នឹងកត់ផ្ចិតវាយ៉ាងម៉េចដែរបាទកត់ផ្ចិតទេគឺប៉ុនគ្នាគាត់មានលក្ខណៈខុសផ្លាយគ្នាយ៉ាងម៉េចខ្លះអានេះគឺវាស្មាសាច់យើងថាអាចថាតាន់តែម្ដងក៏ប៉ុន្តែនេះគឺវាមិននេះតាន់នេះគឺវាប្រហោងខាងក្នុងបាទបាទបាទចំពោះនេះវិញបាទនេះដូចគ្នាដែរក៏ប៉ុន្តែគាត់ថាអានេះគឺទំហំធំរីអានេះគឺទំហំតូចបាទមួយប្រហោងគឺមួយទៀតតាន់ដូចគ្នាដែរបាទស៊ីឡាំងនេះគឺមានទំហំវាប៉ុនគ្នាបាទនេះថាអង្កប់ចិត្តវាប៉ុនគ្នាប៉ុន្តែមួយតាន់មួយប្រហោងក្នុងណាបាទបាទបាទអញ្ចឹងតែសិនបាទខ្ញុំប្រមៀលស៊ីឡាំងណានៅលើប្លង់តេនេះជាប្លង់តេណាបាទចឹងឃើញថាវាយ៉ាងម៉េចគឺវារមៀលចុះធម្មតាបាទនេះវិញបាទដូចគ្នាដែរបាទណាអញ្ចឹងអំបញ្ញមិញយើងសង្កេតឃើញថានៅពេលដែលខ្ញុំដាក់ស៊ីឡាំងតាន់នៅលើប្លង់តេពីទីខ្ពស់មកទីទាបវារមៀលបាទហើយនេះក៏រមៀលដែរបាទដូចគ្នាបាទស៊ីឡាំងប្រហោងក្នុងនេះបាទរមៀលដូចគ្នាដែរតែយើងអាចដឹងថាតើស៊ីឡាំងទាំងពីរនេះរមៀលមកដល់កែមនៃប្លង់តេនេះដោយលម្អឿនដូចគ្នាដែរទេបាទខ្ញុំគិតថាប្រហែលជាអាចដល់ដូចគ្នាដោយសារតែប្លង់តេគឺដូចគ្នាហើយទំហំនៃស៊ីឡាំងគឺដូចគ្នាទៀតបាទអញ្ចឹងសាកធ្វើពិសោធន៍ទៅមើលបាទបាទអឺលោកគ្រូត្រូវបាទយកនេះធ្វើជាកំណល់មួយដើម្បីកម្រិតបើណាកម្រិតទីតាំងឲ្យវាស្មើគ្នាណាតែត្រូវរមៀលចុះហ្នឹងបាទកុំឲ្យវាខុសគ្នាបាទបាទចឹងយើងចាប់ដើមតែមកបាទចាប់ដើមទៅតើសង្កេតឃើញយ៉ាងដូចម្ដេចដែរចំពោះលទ្ធផលនៃការពិសោធន៍បាទអឺតាមរយៈការពិសោធន៍អំបញ្ញមិញខ្ញុំឃើញថាស៊ីឡាំងនេះគឺវារមែលគឺម្ដងនេះគឺមុនបាទរីឯអានេះគឺវាម្ដងក្រោយបាទដូច្នេះល្បឿនរបស់ស៊ីឡាំងនេះគឺធំជាងធំជាងបាទធំជាងមានតម្លៃធំជាងអញ្ចឹងយើងសាកពិសោធន៍លើស៊ីឡាំងពីរនេះបាទបាទអង្កត់ចិត្តដូចគ្នាប៉ុន្តែមួយស៊ីឡាំងមួយតាន់ស៊ីឡាំងមួយប្រហោងក្នុងបាទបាទបាទអញ្ចឹងតើវាមានលក្ខណៈដូចបាទស៊ីឡាំងធំនេះដែរទេបាទបាទចឹងដើម្បីបញ្ជាក់ឲ្យវាកាន់តែច្បាស់ណាបាទបា
ដាក់ស្មាបាទហោចាប់ដើមបាទសង្កេតឃើញច្បាស់ហើយបាទសង្កេតឃើញថានេះគឺដូចគ្នាដែរសិលាងតាមនេះគឺវាទៅដល់មុនរីឯសិលាងប្រហោងនេះអំបាញ់មិញគឺវាធ្លាក់ទេប៉ុន្តែកាលពីមុននោះគឺឃើញថាសិលាងប្រហោងនេះគឺទៅដល់ក្រោយបាទអញ្ចឹងមានឆ្ងល់ទេមូលហេតុអីបានជាសិលាងទាំងពីរនេះសិលាងតាននិងសិលាងប្រហោងមានកប់ចិត្តដូចគ្នាប៉ុន្តែបែរជាសិលាងតានមកដល់បាទចុងម្ខាងនេះមុនដោយលបឿនលឿនជាងបាទតាមរយៈការសង្កេតរបស់ខ្ញុំខ្ញុំឆ្ងល់ដែរក៏ប៉ុន្តែខ្ញុំចាប់អារម្មណ៍ទៅលើសិលាងទាំងពីរនេះគឺឃើញថានេះគឺប្រហែលជាតាក់ទងជាមួយនឹងម៉ាស់ក៏ប៉ុន្តែខ្ញុំមិនដឹងថាមកពីមូលហេតុអ្វីទេបាទនឹងពិតជាចំណែកមួយដែលត្រឹមត្រូវព្រោះថាតាមមុំមងស៊ីណេទិកសិលាងដូចគ្នាប៉ុន្តែបើវាមានម៉ាស់ខុសគ្នាលបឿននៃសិលាងតាន់គឺវាធំជាងហើយណាអូបាទបាទលបឿនសិលាងតាន់គឺវាធំជាងបាទគ្រាន់តែចំណុចចាប់ដើមវាគឺយឺតជាងបន្តិចប៉ុន្តែវាមកដល់ចុងនេះគឺលឿនជាងបាទដូចគ្នាដែរចំពោះសិលាងពីរនេះបាទដូចគ្នាបាទដូចគ្នាណាគឺផ្អែកលើមុំម៉ងនិចលភាពដូចគ្នាណាបាទអញ្ចឹងគឺវាមានម៉ាស់ធំជាងបាទបាទមានម៉ាស់ធំជាងអញ្ចឹងវាមកដល់មកដល់មុនទីជម្រាលចុងជម្រាលនេះមុនណាមុនបាទនៅចុងបញ្ចប់នៃការពិសោធន៍របស់យើងគឺខ្ញុំមានបាល់2ណាដែលមួយតាន់មួយប្រហោងតើយើងអាចកត់សម្គាល់ភាពខុសគ្នារវាងបាល់ទាំងពីរនេះបានយ៉ាងដូចម្ដេចអើលោកគ្រូថ្ងៃមុនខ្ញុំបានលើកដុំថ្មម្ដុំនៅផ្ទះរបស់ខ្ញុំគឺខ្ញុំប្រើកម្លាំងខ្លាំងមែនតើបាទតើខ្ញុំអាចបំលាស់ទីឬក៏អាចលើកដុំថ្មនោះទៅដែរធ្វើបែបណាទើបខ្ញុំអាចលើកដុំថ្មនោះដោយប្រើកម្លាំងតិចជាងនោះបាទបាទអញ្ចឹងសូមលោកគ្រូពិនិត្យមើលទៅលើសម្ភារៈរបស់យើងនេះណាដុំថ្មបាទខ្មៅដៃហើយនឹងបន្ទាត់ឈើណាបាទបាទអញ្ចឹងខ្ញុំសូមឲ្យលោកគ្រូសាកអនុវត្តនៅវិធីដែលលោកគ្រូលើកការនៅផ្ទះណាណាលើកដុំថ្មហ្នឹងនៅផ្ទះបាទបាទអញ្ចឹងនៅពេលហ្នឹងគឺលោកគ្រូត្រូវបញ្ចេញកម្លាំងស្មើនឹងទម្ងន់ហ្នឹងយ៉ាងហោចណាក៏ស្មើនឹងទម្ងន់ដើម្បីលើកវាបាទបាទថាលោកគ្រូធ្វើកំមន់ហើយបានធ្វើកំមន់ហើយណាបាទបាទអញ្ចឹងឥឡូវយើងសាក់ពិសោតណាដោយប្រើបាទឧបករណ៍នេះគេហៅថាខ្នោះណាឧបករណ៍ហៅថាខ្នោះបាទបាទឧបករណ៍ហៅថាខ្នោះអញ្ចឹងខ្ញុំមានខ្មៅដៃដែលខ្ញុំចាត់ទុកវាជាកំណល់ឬក៏ជាចំណុចទម្រើអញ្ចឹងឥឡូវសាក់លបងបាទសាក់លបងធ្វើពិសោតដោយយកដុំថ្មដាក់ផ្នែកចុងម្ខាងដែលជាបន្ទប់ណាជាបន្ទប់ហើយសាក់យកដៃចុចទៅលើចុងម្ខាងនៃបន្ទាត់នេះហើយតើមានអារម្មណ៍យ៉ាងដូចម្ដេចណាបាទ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 អញ្ចឹងខ្ញុំធ្វើការរំកិលខ្មៅដៃបាទបាទទីតាំងនេះណាហើយចុចប្រើកម្លាំងចលករចុចចុងបន្តម្ដងទៀតបាទបាទអញ្ចឹងខ្ញុំរំកិលទៅមុខទីទៀតណាបាទហើយធ្វើដូចរបៀបមុន
បាទបាទអញ្ចឹងតើលោកគ្រូមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលខ្ញុំរំកិលចំណុចទម្រកកាន់តែគៀកបន្ទុកបាទនៅពេលដែលលោកគ្រូឲ្យខ្ញុំសាកនៅពេលដែលលោកគ្រូយកដុំថ្មមកដាក់លើលើបន្ទាត់ហើយកល់តែខ្មៅបែបនេះខ្ញុំឃើញថាគឺខ្ញុំប្រើកម្លាំងតិចជាងការដែលខ្ញុំលើកដុំថ្មឡើងទៅត្រង់បាទបាទហើយមួយទៀតនៅពេលដែលលោកគ្រូរំកិលចំណុចកណ្ដាលនេះឬក៏កន្លែងទម្រនេះខ្ញុំឃើញថាខ្ញុំប្រើកម្លាំងកាន់តែតិចទៅតិចទៅបាទអញ្ចឹងដើម្បីមានវិធីងាយស្រួលក្នុងការលើកដុំថ្មយើងអាចប្រើខ្នោះនេះដោយធ្វើយ៉ាងម៉េចឲ្យចំណុចទម្រគៀកនឹងបន្ទុកណាគៀកនឹងបន្ទុកប៉ុន្តែកមន់របស់វាគឺកមន់បន្ទុកហើយនឹងកមន់ចលករគឺស្មើគ្នាទេបាទប៉ុន្តែកាលណាយើងរំខិតបង្ខិតចំណុចទម្រកាន់តែជិតកម្លាំងចលករខាងនេះដែលយើងប្រើកាន់តែតូចប៉ុន្តែប្រវែងដៃខ្នោះវាធំបាទប៉ុន្តែអានេះបន្ទុកធំតែប្រវែងដៃខ្នោះតូចអញ្ចឹងកម្មន់ទប់និងកម្មន់ចលករគឺស្មើគ្នាទេបាទប៉ុន្តែអ្វីដែលយើងចំណេញគឺកម្លាំងចលករនេះណាបាទគឺថាយើងបង្ខិតចំណុចទម្រឲ្យកាន់តែជិតបាទបាទអញ្ចឹងនៅក្នុងជីវភាពរស់នៅគឺយើងតែងជួបប្រទះខ្នោះជាច្រើនប្រភេទបាទកន្ត្រៃនេះក៏ជាខ្នោះមួយប្រភេទដែរដែលមានចំណុចទម្រកណ្ដាលណាបាទអញ្ចឹងផ្នែកនេះគឺជាផ្នែករងកម្លាំងទប់បាទផ្នែកខាងនេះគឺជាផ្នែករងកម្លាំងចលចលកបាទហើយនេះគឺជាចំណុចទម្រើចំណុចទម្រើណាបាទអញ្ចឹងដើម្បីកាត់กระดาษនេះតើយើងគួរកាត់กระดาษត្រង់ផ្នែកគៀកចំណុចទម្រើឬក៏មកខាងចុងបាទខ្ញុំមិនងាយដាច់ណាបាទដើម្បីឲ្យងាយដាច់គឺយើងត្រូវកាត់กระดาษនេះគឺយើងត្រូវដាក់វាមកជិតដល់ចំណុចទម្រើនេះឯងបាទអញ្ចឹងយើងសាកល្បងមើលណាបាទឃើញថាងាយមែនណាឥឡូវខ្ញុំកាត់ខាងចុងវិញបបាក់ណាស់ណាបាទបាទក្រៅពីកន្ត្រៃយើងនៅមានរបស់ជាច្រើនដូចជាដៃគាត់ប្រដាប់បើកគម្របដបដង្គៀបចាប់តកតាហ្នឹងដើរតួនាទីជាខ្នោះដែរឬទេណានេះខ្ញុំធ្វើពិសោធន៍មួយទៀតណាបាទហើយមុននឹងធ្វើពិសោធន៍សួរលោកគ្រូថានៅពេលដែលឃើញគេលើកបន្ទុកធ្ងន់នៅអាការៈថាសំណងហ្នឹងបាទខ្ញុំធ្លាប់ឃើញហើយឧបករណ៍គេប្រើនោះបាទដូចមានដងមួយហើយភ្ជាប់ជាមួយនឹងរ៉កហើយគេសូកខ្សែចូលក្នុងនោះបន្ទាប់មកគឺគេបតោងផ្នែកម្ខាងចុងខាងនៃខ្សែហ្នឹងដោយស៊ីម៉ង់ឬក៏ខ្សាច់ឬក៏គ្រូអីចឹងណាហើយចុងខ្សែម្ខាងទៀតគេទាញឡើងបាទហ្នឹងឧបករណ៍ហ្នឹងហៅរ៉កថារោអើគ្រូបាទតែយើងហើយដឹងថាតាមានប្រយោជន៍អីបានគេប្រើរោហ្នឹងមានដឹងទេខ្ញុំដូចអត់ដឹងទេនេះអាដឹងនេះណាអញ្ចឹងថ្ងៃហ្នឹងយើងធ្វើពិសោធន៍ពីរោហ្នឹងហើយយើងមើលថាតាគេប្រើរោហ្នឹងវាចំណេញអីខ្លះអូអញ្ចឹងថារោហ្នឹងគេហៅជាម៉ាស៊ីនងាយជាម៉ាស៊ីនងាយមួយជាម៉ាស៊ីនងាយវាជួយកម្លាំងជួយអីមនុស្សហ្នឹងតើវាជួយយើងអីខ្លះបាទអញ្ចឹងនៅក្នុងវិសោធន៍នេះយើងមានឧបករណ៍ដែលយើងត្រូវប្រើយើងមានជាឌីណាមូម៉ែត្របាទតែឌីណាមូម៉ែត្ររបស់យើងនេះក្នុងនេះគេដាក់ជាក្រាមឯណាណាដាក់ជាក្រាមហើយយើងមានរ៉កបាទហើយយើងមានរ៉ក
2បាទបាទខ្សែនេះគឺជាគុណមន្តដែលយើងត្រូវលើកបាទបាទហើយនឹងតម្រណាតម្រនេះតម្រសម្រាប់យើងធ្វើវាហើយចំពោះអានេះគឺម៉ែត្រសម្រាប់យើងវាស់វែងបំលាស់ទីរបស់វាណាបំលាស់ទីរបស់ទំនន់ណាក៏ទំនន់បាទទាំងនេះតាមម៉ែត្រនេះគឺយើងធ្វើខ្លួនយើងណាយើងយកមកយើងវាស់ម៉ែត្រត្រឹមត្រូវយកម៉ែត្រគំរូមួយមកវាស់ត្រឹមត្រូវហើយយើងគូសទៅហើយយើងយកមកបិទភ្ជាប់ជាមួយនឹងអាដងតម្រនេះបាទបាទគេគូអាចតម្លើងបានពីរកដែលគូថាបានឃើញគេលើកបានបានលើកអត់ធំបានចំពោះរកហ្នឹងបាទបាទជាដំបូងខ្ញុំយកខ្សែពួកជាមួយកូនទំនន់ហ្នឹងត្រួតមកខ្ញុំត្រូវការរកមួយដែលភ្ជាប់នឹងបង្គោលណាមួយបាទហើយខ្ញុំសកខ្សែចូលនៅក្នុងចង្អោនេះរកនេះបាទបានបានរកនេះបានទៀតរកណាគេរកបែបអញ្ចឹងហៅរកនឹងព្រោះនេះរកនឹងគឺវាអត់ផ្លាស់ទីទៅណាវាវានឹងនឹងតែម្ដងហើយគូលើកវាតិចតាមើលទាញវាឲ្យឡើងទៅលើតិចមើលទៀងទៅទៀងទៅវាផ្លាស់ទីឡើងវាផ្លាស់ទីឡើងកម្លាំងនៅខ្ញុំទៀងដូចចុះក្រមវិញអានេះផ្លាស់ទីឡើងចឹងយើងដឹងថាចង់ដឹងថាតើកម្លាំងដែលគូដែលទៀងហ្នឹងជាមួយនឹងទម្ងន់នេះតើវាដូចគ្នាឬក៏ខុសគ្នាបាទបាទនេះចឹងគូដាក់វិញមកដើម្បីដឹងថាកូនទំនួននឹងមានទំនួនប៉ុន្មានយើងប្រើឌីណាមូម៉ែត្រនេះដើម្បីវាស់វាណាឌីណាមូម៉ែត្រនេះយើងមើលទៅឃើញមានលេខខាងក្រៅនេះណាលេខខាងក្រៅនេះពី0 50 100អញ្ចឹងមកដល់នេះគឺ500តែនេះគិតជាក្រាមឯងអូបាទហ្នឹងណាខ្នាតម៉ាសណាលោកគ្រូណាខ្នាតម៉ាសបាទហើយដល់តែនេះគឺមានលេខខាងក្នុងមកនេះលេខខាងក្នុងនេះគឺគិតជាញូតនបាទណាគិតជាញូតនអញ្ចឹងអានេះលេខនេះពី0មក0.5 0.1 មកមកដល់នេះ5ណា 5.0 នេះគឺ5ញូតនបាទអញ្ចឹងយើងអាចមើលវាជាក្រាមក៏បានមើលវាជាញូតនក៏បានណាប៉ុន្តែនៅក្នុងនេះកូនទម្ងន់នេះយើងវាស់ជាទម្ងន់ណាវាស់ជាទម្ងន់អញ្ចឹងយើងមើលជាញូតនកាមើលខ្នាតជាញូតនបាទអញ្ចឹងខ្ញុំចាប់ដើមថ្លឹងនេះម្ដងមកខ្ញុំរាប់តម្លៃអានេះចំនេះ4.5 4.6 4.7 4.8 4.9ញូតនតម្លៃវា4.9ញូតនបាទបាទនេះជាតម្លៃរបស់កូនទម្ងន់កូនទម្ងន់បាទឥឡូវយើងដាក់តាមរាប់ម្ដងទៀតតើគូទាញដូចមិនអញ្ចឹងណាទាញដូចមិនចាំងដឹងចាំងដឹងមើលថាតើទម្ងន់នោះប៉ុន្មានដៃដៃប្រើដៃប្រើពីណាមួយនេះបាទបាទបាទ
ក្នុងការដែលឲ្យយើងប្រាឌីណាម៉ាត់នៅក្នុងការពួកទាញវានេះគឺចង់ដឹងថាទម្ងន់ដែលលោកគ្រូទាញហ្នឹងហើយនៅទម្ងន់បន្ទុកហ្នឹងវាខុសត្រូវគ្នាយ៉ាងម៉េចណាបាទមានចំណែងកម្លាំងដែរទេដែលប្រាហ្នឹងខ្ញុំគិតថាចំណែងគូយើងប្រាហ្នឹងណាចំណែងហ៎បាទខ្ញុំគិតថាចំណែងបាទអញ្ចឹងខ្ញុំសាកល្បងបាទនេះខ្ញុំចាប់ដើមទាញលោកគ្រូប្រអកូនទងងក៏ចាប់ដើមផ្លាស់ទីដែរប៉ុន្តែអូអ្នកគ្រូខ្ញុំសង្កេតមើលឃើញតម្លៃវានៅតែ 4.9 ដដែល 4.9 ញូតុនដដែលកម្លាំងដែលខ្ញុំទាញនេះណាលោកគ្រូអញ្ចឹងកូនបន្ទុកមានតម្លៃ 4.9 ញូតុនហើយកម្លាំងនៅខ្ញុំទាញមកកូនបន្ទុកផ្លាស់ទីឡើងលើក៏ 4.9 ញូតុនអញ្ចឹងវាគិតថានៅក្នុងការទាញហ្នឹងតើមានចំណាញ់កម្លាំងអីហ៎ដូចលោកគ្រូថាមិនថាចំណាញ់កម្លាំងណាដូចអត់មានផងអត់មានទេអញ្ចឹងទម្ងន់របស់វាទម្ងន់របស់កូនបន្ទុកហើយនឹងកម្លាំងដៃដែលលោកគ្រូទាញហ្នឹងបាទគឺស្មើគ្នាស្មើគ្នាអូបាទអញ្ចឹងវាចំណាញ់អីដែរវាបានឲ្យផលជាស្អីដែរនៅក្នុងការដែលយើងទាញហ្នឹងនេះយើងមើលទិសដៅអូខ្ញុំឃើញថាបន្ទុកឬទម្ងន់ហ្នឹងគឺវាផ្លាស់ទីឡើងលើចាអាចកម្លាំងចលករដែលខ្ញុំទាញគឺផ្លាស់ទីចុះក្រោមចាកម្លាំងដៃយើងគឺចុះក្រោមណាអញ្ចឹងនៅក្នុងការប្រើរកនឹងនេះនៅក្នុងការប្រើរកនឹងនេះគឺកម្លាំងចំណែងអត់កម្លាំងអត់ចំណែងទេអត់ចំណែងទេកម្លាំងនៅដដែលប៉ុន្តែវាបានបដូរទិសដៅណាបដូរទិសដៅកម្លាំងយ៉ាងកម្លាំងចុះក្រោមធ្វើឲ្យបន្ទុកនឹងផ្លាស់ទីឡើងលើអូបាទបាទចឹងនៅក្នុងការអនុវត្តនៅក្នុងការអនុវត្តយើងឃើញលោកគ្រូដែរឃើញម៉ាស៊ីនស្ទូចបាទធ្លាប់ឃើញឡានដែលមានម៉ាស៊ីនស្ទូចហ្នឹងតាបាទយើងឃើញថាឡានដែលមានម៉ាស៊ីនស្ទូចហ្នឹងលោកគ្រូគិតឃើញថាវាមានឃើញមានរកហ្នឹងប្រហែលប្រមាណដែរឬក៏មានតែមួយអូមានច្រើនលោកគ្រូប៉ុន្តែខ្ញុំមិនបានរាប់ប៉ុន្តែគ្រាន់ថានៅអាប្រម៉ោយវាហ្នឹងតាប្រមាណប្រម៉ោយវាហ្នឹងគឺមានរកមានរកចល័តមានរកនៅក្នុងហ្នឹងហើយផ្នែកដងវាដែលអាចបញ្ចេញឬក៏អាចទាញចូលវិញហ្នឹងក៏មានខាងចុងវាមានរកដែរបាទអញ្ចឹងយើងនិយាយជាសរុបថាមានរកច្រើនបាទមានរកច្រើនបាទរកច្រើនមានរកច្រើនអញ្ចឹងរកច្រើនហ្នឹងវាឃើញថានៅក្នុងស៊ីនស្ទូចហ្នឹងវាមានរកច្រើនណាចារកច្រើនហ្នឹងផ្គុំគ្នាមកយើងបានថាជាប្រព័ន្ធរកប្រព័ន្ធរកណាជាប្រព័ន្ធរកអញ្ចឹងយើងគិតថាបើគេប្រើប្រព័ន្ធរកអញ្ចឹងហើយនឹងប្រើរកនឹងអញ្ចឹងតើវាចំណេញអីខ្លះនេះឬក៏វានៅរក្សាដដែលបើតែមិញលោកថានៅក្នុងហ្នឹងមានអារកមួយសម្រាប់វាឡើងងងវត្ថុនឹងឡើងទៅលើណាបាទខ្ញុំឃើញរកហ្នឹងច្លាតអានេះរកហ្នឹងវាអត់នៅស្ងៀមទេអត់នៅស្ងៀមអត់នៅស្ងៀមដូចនេះណាអញ្ចឹងអាហ្នឹងវាឡើងទៅលើអញ្ចឹងអានេះគេហៅរកច្លាតអូបាទអញ្ចឹងយើងមុននឹងដល់អាប្រព័ន្ធរកហ្នឹងយើងមើលថាបើយើងប្រើតែរកច្លាតនឹងទៅទេតើយើងបានចំណេញអីណាអ្នកប្រើនឹងបានចំណេញអីបាទអញ្ចឹងមានបង្កើតជារកច្លាតមួយរកច្លាតណាលោកគ្រូអាជារកច្លាត
រកចល័តយើងទាញវាវាធ្វើឲ្យវាឡើងទៅលើអញ្ចឹងយើងប្រើរកចល័តមួយអញ្ចឹងយើងទាញវាឡើងទៅលើណាហើយយើងពួកចល័តណាចេះហៅណាបាទអានេះយើងពួកខ្លួនងន់ហើយពួកកូនទៅគាត់កាលនេះឲ្យឃ្លាតឆ្ងាយតិចណាចឹងនៅក្នុងការយើងប្រើរកចល័តនេះគួរចាំពិនិត្យមើលថាតើនៅពេលដែលយើងលើកវាអញ្ចឹងទៅតើប្រវែងដែលចំណុចចាប់នៃដៃដែលយើងលើកទៅហ្នឹងហើយនឹងប្រវែងដែលកូនទម្ងន់នឹងផ្លាស់ទេតើវាដូចគ្នាឬអត់អញ្ចឹងដើម្បីនឹងពិនិត្យមើលហ្នឹងយើងមើលតាមនេះណាបាទយើងមើលតាមនេះគឺលើយើងជិះកំណត់យកអាចំណុចបាតនេះណាចំណុចយកចំណុចបាតនេះគឺជាចំណុចចាប់ផ្ដើមចំណុចបាតគឺចំណុចចាប់ផ្ដើមអញ្ចឹងដល់ពេលវាឡើងមកដល់ទីណាក៏យើងកំណត់យកចំណុចបាតហ្នឹងដែរហើយនៅក្នុងនេះយើងមានកាត់ផ្លាស្ទិកមួយបាត់ធឺនេះធ្វើជាធនិកធ្វើជាធនិកសម្រាប់ចង្អុលទៅលើគំនូសក្រិតនៃបន្ទាត់ចែកហួរអាចលើខ្លួនឯងណាលើខ្លួនឯងគឺចាប់ទីណាមកចាប់ពីទីឧទាហរណ៍ថានេះទីនេះចាប់ពី20ចំណុច20មក20ឡើងមកដល់ចំណុច60ណាហើយយើងចង់ដឹងថាតើកូនទម្ងន់យើងឡើងបានកម្ពស់ណាបាទដល់60គេឃើញនេះលេខបានប៉ុន្មានបាទបាន20បាន20អញ្ចឹងកម្ពស់នៃកូនទម្ងន់ឡើងបានបន្ទប់ផ្លាទីឡើងបាន20សង់ទីម៉ែត្រ20សង់ទីម៉ែត្រអញ្ចឹងបើនិយាយពីអាកម្លាំងនេះចំណុចចាប់កម្លាំងរបស់យើងនេះតើឡើងបានប៉ុន្មានមិញចាប់ពីចំណុច20អញ្ចឹង10ណា20 3 40 40នេះគេនិយាយឃើញសង្កេតឃើញមិញចំពោះបំលាស់ទីរបស់ចំណុចចាប់នៃកម្លាំងហើយនឹងបំលាស់ទីរបស់កូនទម្ងន់ចឹងដូចខ្ញុំសង្កេតមើលទៅដូចថាឃើញថាបន្ទប់នេះផ្លាស់ទីបាន20សង់ទីម៉ែត្រឯបំលាស់ទីចំណុចចាប់នៃកម្លាំងចំណុចចាប់នៃកម្លាំងបំលាស់ទីបាន40សង់ទីម៉ែត្របាទអញ្ចឹងយើងឃើញថាខុសគ្នាបាទអញ្ចឹងខុសគ្នាប៉ុណ្ណាហើយបើយើងពីដងវាខុសគ្នាពីរដងបាទពីរដងអញ្ចឹងកម្លាំងយើងត្រូវប្រើប្រវែងប្រវែងបំលាស់ទីនៃកម្លាំងនេះគឺត្រូវប្រើពីរដងពីរដងវែងបាទចំណែកឯបន្ទុកផ្លាស់ទីបានតែ20ទេបាទ20ពីរដងណាគាត់គ្នាពីរដងបាទអញ្ចឹងចឹងគឺបើយើងគិតជាកម្លាំងដែលគួរទៅប្រើវិញតើទៅប្រើប្រមាណណាមើលកម្លាំងខ្ញុំគិតថាស្មើនឹងបន្ទុកដូចមុនចឹងស្មើដូចគ្នាព្រោះកូនទម្ងន់ដដែលបាទកូនទម្ងន់ដដែលអញ្ចឹងយើង490ព្រោះគួរដាក់ស្ពួកហ្នឹងទៅហើយគួរលើកទៅដូចមិញហ្នឹងមកបាទតើហើយយើងអានទំនុះក្រិតនៃឌីណាមម៉ែរបស់យើងនឹងទៅយើងឃើញថាទម្ងន់ដែលយើងត្រូវប្រើនោះប៉ុន្មានហើយបាទអញ្ចឹងខ្ញុំចាប់ផ្ដើមមេដែលយើងប្រើ
ប្រើដូចណាម៉ែទៅវាកណ្ដាលឃើញហ្មងបាទតម្លៃគឺ2វា5ប្រហែល2វា6ញូតនលោកគ្រូ2វា6ញូតនបាទអញ្ចឹងបើតាមគោលការណ៍តម្លៃវាត្រូវស្មើនឹងពាក់កណ្ដាលនៃកូនចំនួនហ្នឹងបាទណាពាក់កណ្ដាលហ្នឹងគឺតម្លៃវាប្រហែល2.47បាទ2.47តែដល់យើងមើលទៅឃើញក្នុងនេះគឺបាទខ្ញុំឆ្ងល់ដែរមើលទៅឃើញ2.ប្រហែលជា2.6វាលើស1អញ្ចឹងវាលើសយើងចែកនឹង2ទៅយើងចែកពីទៅឃើញលើសហ្នឹងណាបាទបាទវាដល់2.6អញ្ចឹងតាមពិតដែលតម្ងន់ដែលយើងមើលទៅឃើញលើសនេះគឺនេះដោយសារនេះដាក់ខ្ញុំពិតដាក់ទៅគឺនេះគឺយើងស្ពក់ទៅមួយរកហ្នឹងបាទអញ្ចឹងអានេះតម្ងន់ទាំងអស់ហ្នឹងវាមានទាំងរកផងអូបាទវាមានទាំងរកបាទបាទចារកហ្នឹងក៏វាមានតម្ងន់ដែរអញ្ចឹងការលើសហ្នឹងការលើសពី2.47មក2.6ហ្នឹងគឺដោយសារតម្ងន់រកហ្នឹងបាទខ្ញុំយល់ហើយលោកគ្រូអញ្ចឹងនៅក្នុងការដែលយើងប្រើរកចល័តនោះគឺយើងចំណេញអីអាក្នុងការប្រើរកចល័តគឺយើងចំណេញកម្លាំងចលករអាកម្លាំងយើងចំណេញកម្លាំងចលករប៉ុន្តែប្រវាយម្លាស់ទីវាប៉ុន្តែយើងខាតប្រវាយម្លាស់ទីអាយើងខាតប្រវាយម្លាស់ទីចំណាយប្រវាយម្លាស់ទីវែងវែងយើងត្រូវផ្លាស់ទីវែងមកដល់2ដងនោះបាទតាមពិសោធន៍ហ្នឹងតែអាហ្នឹងគឺយើងការប្រើរកចល័តបាទគេយើងថាបើយើងប្រើជាប្រព័ន្ធរកដូចនឹងសិនទូចមិញយើងប្រើរកពីយ៉ាងទៅណាមិនសិនស្ទួយវាមានរកនឹងផងរកចល័តផងរកចល័តផងហើយវិញយើងប្រើនឹងវិញបើយើងប្រើរកនឹងផងចល័តផងតើកម្លាំងដែលលើកនោះយ៉ាងដូចម្ដេចបាទបាទណាតែឥឡូវយើងតម្លើងរកចល័តសាកព្យាយាមតម្លើងមើលមិនត្រូវឬខុសទេលោកគ្រូចឹងយើងដាក់រកនឹងមួយរកនឹងមួយនៅខាងលើនេះរកនឹងមួយខាងលើណាតែយើងប្រើខ្សែវែងតិចតែយើងប្រើខ្សែវែងតិចនេះប្រើខ្សែនេះបាទតម្លាងរបៀបមិនទេគ្រូរកហ្នឹងនេះចូលក្នុងនេះបាទគេពួកនេះមួយអីវាហើយយើងទៅវាឡើងទៅលើយើងទៀងទៅវាឡើងទៅលើវាបានរត់នឹងអានេះរត់ច្រឡាត់ណាបាទអើឥឡូវយើងមើលពីបំលាស់ទីណាមើលពីបំលាស់ទីរបស់កូនតំនឹងហើយនឹងបំលាស់ទីរបស់ចំណុចចាប់នៃកម្លាំងបាទតើមានបំលាស់ទីរបស់វាយ៉ាងម៉េចដែរមកយើងគិតមើលខ្ញុំកាលណាខ្ញុំប្រើប្រព័ន្ធរកនេះកាលណាខ្ញុំបំលាស់ខ្ញុំទាញវាឡើងបាទនោះបំលាស់ទីរបស់បន្ទុកហើយនឹងបំលាស់ទីរបស់អឺកម្លាំងចលករគឺមានទិសដៅដូចគ្នាបាទទិសដៅដូចគ្នាទិសដៅដូចគ្នាតែឥឡូវខ្ញុំចង់ឲ្យលោកគ្រូគិតពីប្រវែងបំលាស់ទីណាប្រវែងបំលាស់ទីរបស់កូនបន្ទុកហើយនឹងចំណុចចាប់នៃកម្លាំងអញ្ចឹងយើងធៀបនឹងចំណុចណាទៅលោកគ្រូ
ឥឡូវគិតសិនមើលយើងគិតថាតើប្រវែងបម្លាស់ទីនៃចំណុចចាប់របស់កម្លាំងហើយនឹងកូនបន្ទុកនេះឥឡូវប្រវែងយើងគិតចាប់ពីចំណុចនេះគិតពីនឹងទៅចំណុច20នេះបាទឡើងមកដល់50ណាតែគូគិតមើលថាតើអាកូនទំនួននេះឡើងដល់ប្រមាណបាទអញ្ចឹងខ្ញុំធ្វើពិសោធន៍សាកល្បងមើលធ្វើសាកល្បងគិតមើលបន្តិចសិនឡើង50ពាក់កណ្ដាលនេះមក50ពាក់កណ្ដាលដោយអរោចល័តនោះឬក៏យ៉ាងម៉េចខ្ញុំគិតថាវាឡើងដល់បន្ទុកវាឡើងដល់ត្រឹម20អត់ពាក់កណ្ដាលទេអត់ពាក់កណ្ដាលទេមានអីដែរបានថាអញ្ចឹងមកព្រោះស្មានណាមកតាមការគិតរបស់តាមការគិតការយល់ឃើញឥឡូវលើកមើលលើកមើលឥឡូវលើកពី20នេះហើយមកដល់ចំណុច50ណាមិនដែរមើលថាបន្ទប់ខ្លះទីបានបានអូតម្លៃវាបានត្រឹម10សង់ទីម៉ែត្រណាបាន10សង់ទីម៉ែត្រទេណាបាទចុះបើយើងគិតពីយើងគិតបំលាស់ទីរបស់ចំណុចចាប់កម្លាំងហ្មងពី20មកពី20មក20ពី20ដល់50 10 10សង់ទីម៉ែត្រ20សង់ទីម៉ែត្រ30សង់សង់ទីម៉ែត្របាទបន្ទប់ខ្លះទីបាន10សង់ទីម៉ែត្រឯចំណុចចាប់ចំណុចចាប់នៃកម្លាំងចលករបានកម្លាស់ទីរបស់វាបាន30សង់ទីម៉ែត្រ30សង់ទីម៉ែត្រអញ្ចឹងខុសគ្នា3ដងខុសគ្នា3ដងអញ្ចឹងវាខុសពីអារកចល័តមិញណាបាទបាទអារកចល័តមិញយើងប្រើរកចល័តតែមួយយើងគឺចង្អាយវាខុសគ្នា2ដងបាទតែដល់យើងប្រើប្រព័ន្ធរកនេះដែលមានរកចល័តនេះមួយហើយនឹងរកនឹងមួយយើងឃើញចំណាយបំលាស់ទីខុសគ្នាដល់ទៅ3ដងបាទបាទចុះបើទម្ងន់វិញណាកម្លាំងវិញយើងគិតពីកម្លាំងវិញអីបំលាស់ទីណាចុះបើនិយាយពីកម្លាំងវិញយ៉ាងម៉េចដែរកម្លាំងយើងអាចប៉ាន់ស្មានមើលថាម៉េចខ្ញុំលែងហ៊ានប៉ាន់ស្មានហើយបើប៉ាន់ស្មានទៅវាខុសអញ្ចឹងខ្ញុំមានតែប្រើប៉ាន់ស្មានវិញយើងគិតរកចល័តមួយនោះយើងឃើញខុសគ្នាប្រវែងវាខុសគ្នា2ដងបាទហើយកម្លាំងវាកម្លាំងដែលយើងលើកខុសគ្នា2ដងដែរខុសគ្នា2ដងណាចុះក៏ធំជាងចុះឥឡូវបើសិនណាជាកម្លាំងចលករតូចជាងណាចុះឥឡូវហ្នឹងបំលាស់ទីបំលាស់ទីនៃចំណុចចាប់នៃកម្លាំងចលករគឺខុសគ្នា3ដង3ដងអញ្ចឹងបើតាមខ្ញុំគិតមើលទៅកម្លាំងចលករត្រូវតូចជាងបន្ទុក3ដងដែរតែតូចជាងបន្ទុក3ដងដែរបាទអានឹងយើងអាចហាត់ផលទៅលើរកចល័តហ្នឹងណាបាទបាទឥឡូវយើងមើលតែឃើញប្រហែលដាក់ទៅណាទៅនេះទំនងវាកម្លាំងចលករដែលខ្ញុំលើកគឺ1 1.5 1.6 1.7 បាទ1.7ណា1.7អញ្ចឹងបើយើងគិតពីទម្ងន់ពីមុនមកណា4.95ហើយដល់យើងចែកនឹង3ទៅឃើញຕົង1.65បាទលើស0.05 ន0.05អញ្ចឹងអាលើហ្នឹងណែមកពីមូលហេតុដែរលោកគ្រូនេះយើងគិតថាយើងនៅតែប្រើអរបស់ណាបាទដូចមុនដែរណា
ចាអាហ្នឹងក៏វាទម្ងន់ហ្នឹងក៏វាត្រូវចែកអញ្ចឹងដែរបាទបាទអូអញ្ចឹងវាអត់មានឡើងដូចមុនទេណាអញ្ចឹងវាលើសតិចតួចឃើញណាយើងនៅឃើញ 1.7 តែបើតាមមែនទេ 1.65 បាទអញ្ចឹងវាលើសតិចតួចដោយសារតែទម្ងន់រោគរបស់យើងហ្នឹងបាទបាទអាអញ្ចឹងជាសរុបទៅគឺថាការប្រើរោគប្រព័ន្ធរោគនេះតើចំណេញអីហើយខាតអីការប្រើប្រព័ន្ធរោគបើសិនបើរោគហ្នឹងយើងទម្ងន់ហើយនឹងបន្ទុកហើយនឹងកម្លាំងចលកគឺវាដូចគ្នាទេប៉ុន្តែគ្រាន់បានទិសដៅនៃបន្ទុកហើយនឹងទិសដៅកម្លាំងចលកផ្ទុយផ្ទុយគ្នាឯចំណែកយើងប្រើរោគចល័តតែមួយគឺយើងចំណេញកម្លាំងចលកដល់ទៅ2ដងបានថាយើងប្រើកម្លាំងតូចជាងទម្ងន់ឬបន្ទុក2ដងតូចជាង2ដងប៉ុន្តែទិសដៅរបស់វាគឺដូចដូចគ្នាវាឡើងលើដូចគ្នាឯចំណែកការប្រើប្រាស់ប្រព័ន្ធរោគដែលមានរោគចល័តរោគចល័ត1និងរោគនឹង1នេះយើងឃើញថាយើងចំណេញកម្លាំងចលកដល់3ដងបាទបាទអញ្ចឹងយើងប្រើកម្លាំងចលកតូចជាងបន្ទុក3ដងប៉ុន្តែយើងត្រូវខាតប្រវែងកម្លាំងទីនៃកម្លាំងចលក3ដង3ដងដែរបាទអញ្ចឹងមានការប្រើប្រព័ន្ធរកនេះគឺវាចំណេញអញ្ចឹងណាបាទហើយគ្រូអាចចំណាំបានដែរណាថាខុសគ្នា2ដង3ដងយើងរាប់តាមខ្សែនេះយើងមើលភ្ជួរទៅឃើញខ្សែនេះហ្មង1 2 3បាទខុសគ្នាដែរខុសគ្នា3គេថាផលមេកានិករបស់វាគឺស្មើនឹង3បាទអញ្ចឹងកម្លាំងចលកស្មើ 1/3 នៃបន្ទុកហើយប្រវែងខ្សែក៏ស្មើនឹងប៉ុន្តែប្រវែងខ្សែគឺស្មើនឹងបើវែងជាងមុន3ដែរបាទអញ្ចឹងយើងនៅពេលដែលយើងចង់លើកបន្ទុក1ណាចង់លើកបន្ទុក1តើយើងគួរប្រើរកនឹងឬក៏ប្រើរកចល័តបាទបាទសួស្តីទាំងអស់គ្នាបាទសួស្តីថ្ងៃនេះខ្ញុំនាំលបែងមួយមកបាទឃើញទេបាទលបែងមួយហ្នឹងគឺមានចំណងជើងថាតើមួយណាខ្លាំងជាងចា៎បាទឥឡូវលបែងហ្នឹងមានដបងមូលមូលហ្នឹងពីរកំណាត់ហើយនឹងខ្សែដែលចងភ្ជាប់ហ្នឹងបាទគោលការណ៍លបែងរបស់យើងនេះគឺខ្ញុំពីអ្នកលោកគ្រូណាកាន់ដបងហ្នឹងទប់ដបងហ្នឹងឲ្យជាប់កាន់ឲ្យបាទកាន់អញ្ចឹងបាទហើយខ្ញុំរុំខ្សែហ្នឹងពីរបីជុំទៅអញ្ចឹងគូទាញកទុយខ្សែទាញខាងកទុយខ្សែបាទហើយគិតថាបើសិនណាជាអ្នកគ្រូទាញទៅខ្ញុំទប់ដបងនឹងមិនជាប់ទេដបងនឹងអាចក្រិលចូលគ្នាជេះបាននោះអ្នកគ្រូឈ្នះហើយប៉ុន្តែផ្ទុយទៅវិញបើសិនណាជាអ្នកគ្រូមិនអាចទាញដបងឲ្យខិតចូលគ្នាទេខ្ញុំឈ្នះវិញពីអ្នកគ្រូនេះបាទហើយលោកគ្រូគិតមើលណាអ្នកគ្រូគិតមើលថាតើអាចមានសង្ឃឹមថាឈ្នះខាងខ្ញុំនេះដែរឬអត់គូពីរអ្នកខ្ញុំមិនអាចទៀងឈ្នះទៅហើយលោកគ្រូបាទអឺចង់ដឹងតោះសាក់មើលសិនហើយសាក់មើលបាទអញ្ចឹងឥឡូវយើងចាប់ផ្ដើមណាបាទលេងលបែងរបស់យើងនឹងគូកាន់ឲ្យជាប់ឈរទល់មុខខ្ញុំឈរទល់មុខបាទឈរទល់មុខខ្ញុំណាអញ្ចឹងហើយយើងរុំនេះមកណារុំទៀតណាប៉ុណ្ណឹងបាទណាប៉ុណ្ណឹងហើយទុកឲ្យអ្នកគ្រូទៀងខាងខ្សែនោះបាទយើងអាចទៀងឆ្ងាយតិចមកបាទទៀងឆ្ងាយតិចមកបាទប៉ណ្ណឹងបាទអញ្ចឹងពីរអ្នកខ្ញុំណាលោកគ្រូពីរអ្នកខ្ញុំបាទទប់ឲ្យជាប់ធ្វើម៉េចកុំឲ្យអ្នកគ្រូទាញរួចអញ្ចឹងណាណាអ្នកគ្រូកាន់ទៅខាងក្រោយតិចឲ្យឆ្ងាយតិចទៅបាទអញ្ចឹងយើងពីរអ្នកហ្នឹងទប់ឲ្យជាប់ច្រែងជើងទប់ឲ្យជាប់លេងម៉េចកុំឲ្យដបងយើងហ្នឹង
ខិតចូលសោះបាទហើយអ្នកគ្រូទាញចាប់ដើមនៅចាំចាំហើយ1 2 3ប្រឹងអូមិនដែរខ្ញុំអាចទៅលុបគ្រូពីអ្នកឈ្នះហើយបាទខ្ញុំទទួលស្គាល់ថាឈ្នះហើយឃើញណាបាទខ្ញុំប្រឹងខ្លាំងណាស់ទប់ហើយនៅមិនឈ្នះទៀតណាបាទអញ្ចឹងខ្ញុំអាចទាញលោកគ្រូបានបាទហើយលោកគ្រូអាចគិតថាមិញគិតថាប្រហែលជាឈ្នះហើយមិញបាទមុនដំបូងគិតថាយើងពីអ្នកប្រកាសជាឈ្នះអ្នកគ្រូម្នាក់ឯងតែឥឡូវបែរជាចាញ់ទៅវិញខ្ញុំចង់នឹងថាមូលហេតុទេបានជាយើងចាញ់ទៅវិញអញ្ចឹងទាំងពីរអ្នកសិតចង់ដឹងមូលហេតុណាបាទអញ្ចឹងយើងឃើញថាដំបងមូលនេះណាដំបងមូលដែលទាំងពីរហ្នឹងណាបាទខ្ញុំគិតទៅថាវាជាប្រព័ន្ធរកប្រព័ន្ធរកបាទជាប្រព័ន្ធរកណាបាទជាប្រព័ន្ធរកនេះចាត់ទុកថារកហ្នឹងចំណែកឯខាងខ្ញុំកាន់នេះគឺជារកចល័តបាទអញ្ចឹងណាបាទអញ្ចឹងប្រព័ន្ធរកយើងឃើញហើយលោកគ្រូខ្ញុំមានជាកម្លាំងទុកណាបាទបាទចំណែកឯអ្នកគ្រូគឺជាកម្លាំងចលករចលករបាទអញ្ចឹងប្រព័ន្ធរកគេបានចែកហើយនៅក្នុងគោលការណ៍ប្រព័ន្ធរករបស់យើងបាទយ៉ាងម៉េចដែរគឺជាម៉ាស៊ីនងាយបាទម៉ាស៊ីនងាយហើយបើសិនយើងប្រើខ្សែ14អញ្ចឹងបើថាយើងចំណេញកម្លាំងចលករ4ដងបាទបាទហើយតែកម្លាំងដែលទាញចូលគ្នានេះក៏កើន4ដងដែរអ្នកគ្រូទាញតែកម្លាំងតិចតិចប៉ុន្តែកើនមកក្នុងនេះដល់ទៅ4ដងដែរចា៎អញ្ចឹងហ្នឹងឯងដែលធ្វើឲ្យខ្ញុំទប់មិនជាប់សម្រាប់ល្បែងនេះអញ្ចឹងនេះគឺជាប្រព័ន្ធរកមួយដែរណាដែលយើងត្រូវយកចិត្តទុកដាក់បាទបាទបាទអរគុណប៉ុណ្ណឹង